អតីតយុទ្ធជនពិការដោយសារសង្គ្រាមរស់នៅឃុំកំពង់គោបានទទួលផ្ទះថ្មីដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជានាចក្រកម្ពុជាតាមរយៈឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជានិងលោកអុកញ៉ាវិញហួរប្រធានក្រុមប្រឹក្សាពិបាលកម្ពុជាពិធីនេះត្រូវបានធ្វើឡើងនៅរុស្ស៊ីថ្ងៃទី9ខែធ្នូឆ្នាំ2020 ពិធីប្រគល់ផ្ទះនេះស្ថិតក្រោមអធិបតីភាពឯកឧត្តមឧត្តមស្នេហ៍តូសំសុនប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំដោយមានការអញ្ជើញចូលរួមពីសំណាក់អាជ្ញាធរដែនដីបានប្រគល់ខ្នងផ្ទះលើកទី107ដែលមានទំហំ4គុណនឹង6ម៉ែត្រសាងសង់ពោះផុតពីដីធ្វើអំពីសសរបតុងជាងដែករនាបក្តារដំបូលប្រក់សង្កសីកិនភ្លីនិងដកកាច់ អំណោយដល់ត្រីការរបស់សម្តេចតេជោហ៊ុនសែននិងសម្តេចគតិប្រធានបណ្ឌិតបុរនីហ៊ុនសែនជូនលោកឈួនវ៉ាន់ជាអតីតយុទ្ធជនពិការអាយុ60ឆ្នាំត្រូវរបួសសម័យសង្គ្រាមក្នុងសមរភូមិតំបន់អូពូតាមបណ្ដោយផ្លូវជាតិលេខ62នៅក្នុងអំឡុងឆ្នាំ1៩៩៧បច្ចុប្បន្នរស់នៅភូមិកោះក្របបាយឃុំកំពង់គោស្រុកកំពង់ស្វាយខេត្តកំពង់ធំមានភារកិច្ចនឹងកូននៅក្នុងបន្ទុកចំនួន4នាក់ ឯកឧត្តមឧត្តមស្រីឯកមិនិតហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនគរយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកលេខាធិការរងសមាគមអតីតយុទ្ធជនកម្ពុជាបានប្រកល់ជូនក្រុមគូសាអតីតយុទ្ធជនបន្ថែមទៀតរួមមានអង្គការ56គីឡូក្រាមមីម៉ាម៉ាពីកេះទឹកអ៊ីវទឹកត្រីពីយួរថាវិការ1ចំនួនផងដែរលោកវរៈស្នេហ៍ត្រីលីស៊ីណានីផ្នែកកលានដ្ឋាននៃតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំបានផ្សព្វផ្សាយស្ដីពីវិធានការប្រយ
ងសុខាភិបាលក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាជូនដល់ប្រជាពលរដ្ឋនិងអតីតយុទ្ធជនឧត្តមសេនីយ៍តូសោមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំក៏បានពំនាំការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលតែងតែគិតគូរពីសុខទុក្ខនិងជីវភាពរស់នៅរបស់បងប្អូនអតីតយុទ្ធជននិងប្រជាពលរដ្ឋគ្រប់ពេលវេលាគ្រប់ទីកន្លែងនិងបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសត្រូវមានការប្រុងប្រយ័ត្នការឆ្លងរីករាលដាលមេរោគ COVID-19 ក្នុងដំណាក់កាលថ្មីនៃព្រឹត្តិការណ៍28វិច្ឆិកានឹងត្រូវរក្សាគម្លាតសុវត្ថិភាពសម្ដេចដេជោបានរៀបចំថវិកាជាតិនិងថវិការបស់សប្បុរសជនដើម្បីទិញវ៉ាក់សាំងចំនួន1លានដុសសម្រាប់ចាក់ជូនមន្ត្រីរាជការកងកម្លាំងប្រាប់អាវុធនិងមន្ត្រីរាជការស៊ីវិលរួមទាំងប្រជាពលរដ្ឋអញ្ញាធូដែនដីនិងក្រុមគូសាអតីតយុទ្ធជនបានគោរពថ្លែងអំណរគុណដល់ជ័យជ្រៅបំផុតចំពោះសម្ដេចដេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតនិងបានបញ្ញាគាំទ្រសម្ដេចដេជោហ៊ុនសែនលុះអវសានជីវិតដើម្បីដឹកនាំប្រទេសជាតិឲ្យមានសុខសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនបន្តទៅមុខទៀតខេត្តកំពង់ធំខ្ញុំមរតាធ្វើសេចក្តីរាយការណ៍